Tích rộng Paris nâng xâm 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 trái phương nơi bóng Eiffel. Land Rover nằm chỗ nâng trái trái phát đách một đòi trong hôn OMA Cambodia. ការប្រាស់ប្រាក់ភ្លើងនៅប៉មអេហ្វែលដែលជាផ្នែកនៃវិធានការសន្សំសំចៃធម្មពលរបស់រដ្ឋាភិបាលហ្វរ៉ង់ចំពេលដំណ័យប្រេងឥន្ធនៈកើនឡើងនិងវិបត្តិការរស់នៅទូទាំងសហភាពអឺរ៉ុបអភិបាលក្រុងលោកស្រីអេននីហ៊ីលដាល់ហ្គោនិងបង្ហាញផែនការសម្រាប់ការកាត់បន្ថយការប្រាស់ប្រាក់ធម្មពលនៅតាមសប្តាហ៍ក្រោយកញ្ចប់នេះត្រូវបានគេរីកកាត់ថារួមបញ្ចូលការបិទប្រូជេកទ័រ 336 ព្រឹងដែលផ្ដល់ឲ្យនៅនិមិត្តសញ្ញាដ៏ល្បីល្បាញនៃទីក្រុងប៉ារីសនិងប្រទេសបារាំងដែលជានិមិត្តរូបនៃពន្លឺពណ៌មាសនៅពេលយប់លឿនជាងធម្មតារយៈពេល 73 នាទី Land Rover nằm chỗ nâng trái trái phát đách một đòi trong hôn OMA Cambodia. Xong like nâng subscribe channel YouTube Base TV Cambodia.